នៅពេលចូលរួមក្នុងសិក្ខាសាលាមួយស្ដីពីបច្ចេកវិទ្យាក្នុងទីក្រុងភ្នំពេញកាលពីពេលថ្មីៗនេះបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលមួយគឺកញ្ញាទិនសាវតីបាននិយាយថាមិនដូចពេលមុនទេពេលនេះកញ្ញាបានក្លាយជាមនុស្សម្នាក់ដែលដឹងព័ត៌មានជាច្រើនដោយសារតែបណ្ដាញផ្សព្វផ្សាយសង្គមយើងអាចដឹងជុំវិញព័ត៌មាននៅទូទាំងពិភពលោកយើងអាចដឹងដូចជាប្រទេសណាកើតមានរឿងអីក៏យើងអាចដឹងតាមរយៈ សូសលមេឌៀដែរចា៎សូសលមេឌៀឬប្រព័ន្ធផ្សព្វផ្សាយសង្គមដូចជា Facebook និង YouTube ជាដើមបានក្លាយជាវេទិកាដ៏កាន់តែពេញនិយមសម្រាប់អ្នកប្រើប្រាស់អ៊ីនធឺណិតវ័យក្មេងនៅកម្ពុជាអ្នកបច្ចេកវិទ្យានិយាយថាបណ្ដាញទំនាក់ទំនងសង្គមនាពេលបច្ចុប្បន្នកំពុងដើរតួនាទីសំខាន់ក្នុងការជួយផ្ដល់និងចែករំលែកព័ត៌មានដល់សាធារណជនជាពិសេសមិត្តយុវវ័យលោកកែវឧត្តមគឺជាអ្នកបណ្ដុះបណ្ដាលខាងបច្ចេកវិទ្យាព័
ការវិវត្តរបស់ប្រទេសហ្នឹងដូចជាយើងចែកចំណែកព័ត៌មានដែលមានប្រយោជន៍ដល់និស្សិតព័ត៌មានដែលមានប្រយោជន៍ដល់ប្រជាជនខ្មែរទាំងមូល content ណាដែលតាក់ទងទៅនឹងការបណ្ដុះគំនិតកូនខ្មែរឲ្យចេះគិតវែងឆ្ងាយឲ្យចេះគិតអំពីប្រទេសជាតិឲ្យចេះគិតអំពីខ្លួនគាត់ផ្ទាល់ហ្នឹងគឺជា content ដែលល្អកន្លងមកគេតែមានឃើញការបង្ហោះនិងការចែកចាយបន្តតាមប្រព័ន្ធផ្សព្វផ្សាយសង្គមដូចជា Facebook និង YouTube នៅរូបថតនិង Video បង្ហាញអំពីអំពើហិង្សារបស់អាជ្ញាធរទៅលើជនស៊ីវិលឬក្រុមអ្នកតវ៉ាពីបញ្ហាផ្សេងៗដែលនេះទាក់ទងឲ្យមានការចាប់អារម្មណ៍និងការរិះគន់យ៉ាងទូលំទូលាយពីសាធារណជនលោកច័ន្ទសុខៀងគឺជាសកលវិទ្យាធិការនៃសកលវិទ្យាល័យណូតុនលោកមានប្រសាសន៍ថាប្រព័ន្ធផ្សព្វផ្សាយសង្គមឬ Social Media នេះបានផ្ដល់លក្ខណៈងាយស្រួលនិងធ្វើឲ្យយុវជនអាចចូលរួមចំណែកដល់ការផ្លាស់ប្ដូរជីវិតជំនាញដល់សង្គមបានពីដើមមកអត់ទាន់មាន Social Media យុវជនយើងមិនដឹងថានិយាយទៅកាន់កន្លែងណាឥឡូវនេះ Social Media អាចធ្វើឲ្យយុវជនអាចបង្កើតនៅអ្វីដែលជាចំណុចសំខាន់ sensitive ខ្លះទៅដល់ដើម្បីជាគេហៅមតិផ្សេងផ្សេងទៅដល់សង្គមលោក William Todd គឺជាអាយកៈរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជានៅក្នុងសង្គមសព្វថ្ងៃមនុស្សម្នាក់អាចនិយាយទៅកាន់មនុស្សរាប់ពាន់រាប់ម៉ឺននាក់ដូច្នេះនៅពេលដែលអ្នកភ្ជាប់ទំនាក់ទំនងកាន់តែច្រើននោះអ្នកនឹងអាចប្រស្រ័យទាក់ទងជាមួយមនុស្សកាន់តែច្រើនហើយក៏អាចបញ្ជូនពាក្យសម្ដីរបស់អ្នកទៅកាន់មនុស្សកាន់តែច្រើនអ្នកផងដែរលោកឡាចវណ្ណៈគឺជាអ្នកសម្របសម្រួលគម្រោងនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកមានប្រសាសន៍ថានៅពេលដែលយុវជនកាន់តែច្រើនឡើងនាំគ្នាប្រើប្រាស់អ៊ីនធឺណិតនោះពួកគេទំនងជាអាចនាំមកនូវការផ្លាស់ប្ដូរមួយនៅក្នុងសង្គមជាជនកាលណាគាត់ដឹងរូបបានព័ត៌មានគឺគាត់ដឹងពីសិទ្ធិរបស់គាត់គាត់ដឹងថាមានរឿងអីកើតឡើងក្នុងសង្គមរបស់គាត់អញ្ចឹងគាត់ក៏ជាអ្នកដែលមានទំនួលខុសត្រូវមួយក្នុងការ take action មិនថាធ្វើសកម្មភាពអីមួយដើម្បីសង្គមរបស់គាត់ផងដែរលោកចៅយេសូឡាគឺជានាយកកម្មវិធីនៃអង្គការវិទ្យាស្ថានបាក់ទូលីយលោកមានប្រសាសន៍ថាបច្ចុប្បន្ននេះប្រជាជនអាចទទួលបានព័ត៌មានយ៉ាងឆាប់រហ័សតាមបណ្ដាញទំនាក់ទំនងសង្គមដោយមិនចាំបាច់ត្រូវឆ្លងកាត់តាមប្រព័ន្ធផ្សព្វផ្សាយបែបប្រពៃណីដូចជាវិទ្យុទូរទស្សន៍ឬកាសែតនោះទេ The biggest impact now ផលប៉ះពាល់ដ៏ធំរបស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនាពេលបច្ចុប្បន្ននេះគឺថាអ្វីៗក៏ជាដំណឹងដែរបើទូរទស្សន៍ចាក់ផ្សាយដំណឹងរបស់ពួកគេវាជាធម្មតាទេក៏ប៉ុន្តែបើពួកគេមិនចាក់ផ្សាយដំណឹងនោះក៏មិនមែនជាអ្វីដែរពីព្រោះថាយើងមានប្រព័ន្ធផ្សព្វផ្សាយសង្គមហើយដែលមនុស្សរាល់គ្នាដឹងថាវាជាព័ត៌មានដូចគ្នានឹងប៉ុន្តែអ្នកខ្លះនៅតែមានមន្ទិលអំពីឥទ្ធិពលពិតប្រាកដនៃប្រព័ន្ធផ្សព្វផ្សាយសង្គមក្នុងប្រទេសកម្ពុជាបើគេពិចារណាអំពីចំនួននៃអ្នកប្រើប្រាស់ប្រព័ន្ធនេះលោកភីនសុងតែលគឺជាអ្នកសរសេរគេហទំព័រផ្ទាល់ខ្លួនឬ blog បើគិតពីប្រៀបធៀបជាមួយនឹងចំនួនប្រជាជនយើងសរុបនោះវានៅតិចឡើយវានៅ 5% អ្នកនៅប្រើ Facebook អញ្ចឹងសំឡេងនេះវានៅតិចឡើយលោកបន្ថែមថាអ្នកប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមភាគច្រើនមាននៅតាមតំបន់ទីក្រុងដែលមានអ៊ីនធឺណិតប្រើប្រាស់ដូចជារាជធានីភ្នំពេញជាដើមប៉ុណ្ណោះដែលនាំឲ្យឥទ្ធិពលដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូរនោះនៅខ្សោយនោះឡើយពីរាជធានីភ្នំពេញខ្ញុំគុណចិន្តា VOA